nhiều xua tha là viên Nubia Neo 5 GT ប្រអប់ធំហើយនឹងប្រអប់តូចនឹងខុសគ្នាអីខ្លះនៅក្នុងប្រអប់ធំមានអីខ្លះចម្លើយមែនតើគឺក្នុងប្រអប់ធំអត់ដឹងថាមានអីខ្លះទេបងប្អូនអរគ្នាអញ្ចឹងថ្ងៃនេះមកបើកប្រអប់ថ្មីជូនបងប្អូនអរគ្នាតែម្ដងនៅក្នុងប្រអប់ធំយើងឃើញថាគេចែកជាពីរផ្នែកផ្សេងគ្នាផ្នែកខាងលើមាន case មាន screen មានដុំសាកមានទូរស័ព្ទហើយនៅប្រអប់ខាងក្រោមយើងសង្កេតឃើញថាមាន case MagSafe មួយហើយនឹងខ្សែសាកមួយទៀតហើយបូករួមជាមួយកាស Bluetooth មួយទៀតបងប្អូនអរគ្នាអញ្ចឹងនៅពេលដែលបងប្អូនអរគ្នាតែ Nubia Neo 5 GT Limited Edition ប្រអប់ធំហ្នឹងយើងចំណេញទទួលបានកាស Bluetooth មួយទទួលបានខ្សែបន្ថែមមួយទៀតហើយនឹងបាទ Casio Page MagSafe មួយទៀតចឹងចំណេញតាក់ទងជាមួយនឹងតម្លៃបាទខុសគ្នាអត់ច្រើនទេអាប្រអប់ទូចតម្លៃ300ជាងអាប្រអប់ធំនេះតម្លៃ400ស្ដើងបាទចំពោះរូបរាងរបស់ម៉ាស៊ីនហើយនឹង spec វាអត់ខុសគ្នាទេម៉ាស៊ីនតែមួយ spec តែមួយ built-in កង្ហារបន្សាបកម្ដៅអេក្រង់ refresh rate 144 ទំហំថាមពលថ្ម6210 mAh ជាមួយនឹងកម្លាំងសាកចូល80 ខ្ញុំស្រឡាញ់ model Nubia Neo 5 GT ត្រង់ថាខ្នងក្រោយមកវាធ្វើរាបស្មើដូចជំនាន់ Red Magic អីចឹងបងប្អូនអរគ្នាតម្លៃ300ជាងក៏ប៉ុន្តែក្នុងរៀបស្មើដោយ Red Magic តម្លៃ6700បែបនេះគឺថាអែមខ្លាំងមែនតើបងប្អូនអរគ្នាបើនិយាយពីរូបរាងយើងអាចនិយាយបានថាវាមកជំនួស Red Magic ហើយប៉ុន្តែតើទងជាមួយនឹងកម្លាំងម៉ាស៊ីនវាទៅតាម budget តម្លៃដែលគេ set មកអញ្ចឹងណាបងប្អូនអរគ្នាអញ្ចឹងសម្រាប់បងប្អូនដែលមានចម្ងល់តើទងជាមួយនឹង Nubia Neo 5 GT ប្រអប់ធំហើយនិងប្រអប់តូចថ្ងៃនេះខ្ញុំបានស្រាវចម្ងល់បងប្អូនអរគ្នាហើយអញ្ចឹងសម្រាប់បងប្អូនដែលចាប់អារម្មណ៍ត្រូវការមិនថាប្រអប់តូចឬក៏ប្រអប់ធំបងប្អូនអរគ្នាអាចជួយមករកបានសម្រាប់ប្រអប់តូចនេះតម្លៃ300ជាងប្រអប់ធំតម្លៃ400ស្ដើងបាយ